ទៀតនេះចា យើងសើចដេញ បាទនោះដាក់ពីរដង បាទជាមួយអ្នកគ្រូគាត់លាយបច្ចេកទេសបាទគាត់ធ្លាប់បាក់បានណាគ្រូសូមបញ្ជាក់តិចមក តាមខ្សែអញ្ចឹងគាត់ជ្រើសរើសជួយ DC ចន្ទីនៅវគ្គទី2និងវគ្គទី3ដែលកុំឲ្យវាខ្សោយ DC ទៀតចាអញ្ចឹងគឺល្អណាស់ដែលកសិករដែលគាត់គិតអញ្ចឹងណាចាគាត់ធ្វើតាមការណែនាំក្រុមហ៊ុនរហូតគាត់មិនដែលថាធ្វើខុសគោលការណ៍ទេចាបើយើងដឹងថាខ្លួនយើងទ្របបាត់បានតាមអាសាយើងត្រូវធ្វើតាមចាពីសាអ៊ំស្រីក៏ចាអ៊ំស្រីគាត់ទ្របពីសាក៏គាត់នៅតែស្រោចចាដោយសារគាត់ដឹងថាចន្ទីនៅក្នុងអាកាសធាតុនៅក្នុងមួយឆ្នាំនេះវាប្រែប្រួលមិនឲ្យផលល្អទេ ចង់បានផលច្រើនជ្រើសរើសយកស្រូចគួរបន្ថែម ចា ព្រោះវាចេញឲ្យយើងរហូតបាទបាទ វាបំពេញវគ្គទី1 បំពេញវាបំពន់រឹសយើងថ្មីបាទអ្នកគ្រូគាត់ចាក់លាយបាទលោកគ្រូដាក់មកលោកគ្រូ អូយមើលទៅគួរឲ្យស្រឡាញ់ដល់ហើយ បាទបាទ មើលឲ្យ មកកាហ្វេមកកាហ្វេ អ្នកខ្លះសួរ ដែលគេក្រុមហ៊ុនណាជីច្រើនមុខណាមានដីវ៉ាក់សាំងណា តែពេលដែល មានបញ្ហាអី យើងជួយបានឃើញទេបង គេមែនជួយបានមែនអានោះចេញជឿបើកុំមានវ៉ាក់សាំងនោះខ្ញុំនោះ ឃើញអត់បងឃើញអត់ពូថាបើសិនជាអត់មានវ៉ាក់សាំងខ្លះគឺគាត់ដាច់ខ្យល់ហើយព្រោះវាមានជំងឺបែកញើសគ្រាប់មែនណាពូណា បាទកាលមិនតិនបាញ់ ចា ដេសេបាក់គ្រប់ទេខ្ញុំប្រាប់គ្រូតើ អត់ដេសែតគ្រប់ទេ អត់គ្រប់ទេគ្រប់ ដាក់ផឹបមក ដល់ពេលបាញ់ទៅនេះវាជប់ញើសពេញ គ្រាប់មានទងន់វិញពេញចា អានេះយើងលាយ នេះណាចានេះអ្នកគ្រូសរៀងលាយគួរឲ្យស្រឡាញ់ណាស់ចា បានឲ្យគ្រូ យើងបាញ់ឲ្យការពារបានអត់លេងអីវិញ ដាក់ចូលទៅ អូយគួរឲ្យឆ្ងាញ់ ណា ហ្ម ណូ ង ថែមទៀតណាណូយើងចង់ដាក់ទៀតវាលឿនជ្រុប ព្រាមានព្រា វាជ្រាប គ្រូ លឿន ទេអ្នកគ្រូដាក់អញ្ចេះបានណា បានណា អាចូល ចង់ឲ្យឲ្យមកឆ្ងាញ់ត្មង ឲ្យផ្លែនឹងរឹសមកមិន ហើយពូពេលដែលក្មួយស្រោចទៅពូចំណាំមែនទេចាពូធ្លាប់ស្រោចហើយពូដឹងហើយនៅក្នុងការ ដែលស្រោចទេខ្ញុំ ចា ស្រោចទៅស្រោច នៅ ឲ្យគាត់ ក្នុងការស្រោចឬការច្រោចឲ្យ ប៉ុន្តែ បំពេញ យើង មក យកហើយជាចន្លោះ2ទៅ3ដើម មកលោកគ្រូដាក់មកទៀតមកលាងអានេះចា នេះនេះទឹកដែរ ចានេះឈុតស្រោចកបំពេញ DC វគ្គទី2និងវគ្គទី3ចា នេះចិញ្ចឹមក្តាប់ ចាចិញ្ចឹមក្តាប់តែស្វាយចន្ទីដែលខ្ញុំដើរមើលមួយពូចេញមកណាពូណាចាអូយជួយឲ្យមកឆ្ងាញ់ហ្មងនេះឈុតណាបើយើងអត់ចង់ដាក់នេះក៏បានដែរគ្រាន់តែការចិញ្ចឹមវារៀង7ថ្ងៃទៅ14ថ្ងៃតែបើយើងដាក់អាហ្នឹង3ថ្ងៃឆាប់បំផុតហើយយូរបំផុត7ថ្ងៃចា ទៅចាំខ្ញុំប្រួយខ្លួនឯង ចាតាមលោកពូចា ដាក់ប្រួយមិនខ្ញុំ អ្នកគ្រូ នោះលេមិនខ្ញុំប្រាប់ ចាចាំអ្នកគ្រូនេះមកយូរចា មកប៉ុណ្្នឹងយើងដាក់មុខកន្លះកន្លះកម៉ោ អូយដល់ពេលឡើងលើឡានអូយឈឺខ្លួនឡើយណាគ្រូ ចាក់ខ្លែខ្លួនហ្មងទៅ អង្គពុំមានអ្នកអរគ្នាការស្រោចចាការស្រោចគឺអ្នកគ្រូជំនាញចង់ឲ្យកសិកររបស់អ្នកគ្រូជំនាញគឺធ្វើបែបហ្នឹងដើម្បីមិនថាអើយខែក្តៅខែអីមិនឲ្យអាហារវាទេបើយើងគិតថាខ្លួនឯងចាចា 3បោយយ៉ាង5 មិន បោយ ណាបីបោយហ៎មិនបានដាក់ចាអ្នកគ្រូដាក់ទៅ2បោយពូចង់ដាក់3បោយ មើល3ថ្ងៃទៅមកចិត្តវាវាមិន ឲ្យអង្គពុំមានទាំងអស់គ្នាណាអូយណែអ្នកគ្រូជំនាញស្រោចចឹងយើងស្រោចចឹងទៅចានេះអង្គពុំមានទាំងអស់គ្នាណាអ្នកគ្រូជំនាញដាក់2 2កាអង្គពុំមានស្រឡាញ់3កាក៏ស្រឡាញ់ទៅចាចា បយធំដែរដាក់តាពីបាន ចាចា យក4នេះមក ថា ទៅនោះទៅនោះទៅ ទៅនោះសិនលោកគ្រូទៅនោះសិនខែក្តាប់ច្រើនបន្តមកលោកគ្រូចាចឹងអ្នកគ្រូមកប្រាប់ក ណា សិ ករ ដើមធំយើងប្រើ3កាទៅ ចា ហើយនេះកានោះចាញ់លោកគ្រូ អូយគូឲ្យស្រឡាញ់ណាស់អមមួយគ្នាណាចា ជំនួយណា តាមលោកគ្រូលោកគ្រូមកមកខោច្រើន អាសុយគល់ជំនួយណា ចំណាយប្រមាណចំណេញប្រមាណពូទូទាត់ទៅដឹងណាពូណាអ្នកគ្រូអត់តែធ្វើឲ្យកសិករអ្នកគ្រូសេនាងខកបំណងទេចា គឺជំនួយអានេះ ក្រុមហ៊ុននេះ បើកដោបានច្រើនណាស់ គឺក្រុមហ៊ុនយើងគឺអត់ឲ្យកសិករយើងពិបាកមានជំងឺមានថ្នាំ អញ្ចឹងបើពូបាញ់ មានស្រូចគល់ស្រូចគល់បំពន់ ពូមានអានេះបាញ់ពូស្រោចទៅហើយអូយពូឲ្យស្រឡាញ់ណាយើងឲ្យអាហារវាយើងមិនទៅបំផ្លាញកោសិកាវាណា អានេះ កសិករគូតែស្វែង រុក្ខជាតិក៏ល្អសុខភាពនៅយើងក៏ល្អ 2កា3កាតាមណាពូណាពូពូលាយមក500លីត្រពូបាញ់បុគ្គលចឹងទៅចាបាញ់លើចឹងទៅយើងដឹងថាប្រមាណណាមកសមហើយនេះធំធំចាញ់មុន នេះនេះនេះផ្លែប៉ុណ្ណេះលេងខូចឯនេះប៉ុណ្ណេះគេលុយឯនេះ ក៏វាផ្សិតដែរណា អត់អីទេនឹងសើម សើម បាទពេលទុំទៅលេងអីនេះអានេះដឹងឃើញលុយនេះអត់មានស្វាត់ទេនេះនេះនេះអានេះបានលុយហ្មងនេះប៉ុណ្ណេះលុយឯនេះ នេះមកដើមនេះ នេះចេះធំអស់នេះម្លុកនេះម្លុកនេះចេញមុនណាពុនណា ចេញមុន អូនេះលេងខូចហ៎អត់ខូចមុនណាអឺមានចេញក្រោយៗមានចាំគ្រប់គ្រាន់មកចកោមនេះបានប៉ុន្មាន2 5 7 2 10 ខ្ញុំក៏មិនសុំយាយដែរ 2 10 រៀនបានតែងសុំសុំរៀនបានតែងនោះបាយនោះ 8បើ2 4 10នេះមកសកម្ម10មកសកម្មអីអានេះធានាបើខូច ពូយប៉ុណ្ណេះ ប៉ុណ្ណេះឈប់ហើយចឹងការវិវត្តវាចិញ្ចឹមវាអូអត់ទេអានេះពូមើលទៅមានអីខូចចេញប៉ុណ្្នឹងហើយដើមតែមួយមានអីខូចនេះនេះទុំអានេះចូលឆ្នាំចិននេះទុំនេះនោះនេះមានអាចិត្តទុំមានអាទុំចេញដាច់ខែនេះទុំហើយ នេះជាកោមអាអត់ខូចនេះ2 3